ជំរាបសួរអ្នកខ្ញុំឈ្មោះឡៃសរមជាគ្រូបង្រៀនបំពន់ថ្នាក់ទី4ចាស់សួស្តីកូនៗទាំងអស់គ្នាតើកូនសុខសប្បាយទេនៅក្នុងថ្ងៃនេះចាស់នេះគ្រូសង្ឃឹមថាកូនៗទាំងអស់គ្នានឹងសុខសប្បាយចានេះគ្រូក៏សុខសប្បាយដែរចាហើយថ្ងៃនេះយើងមកជួបជាមួយអ្នកគ្រូម្ដងទៀតហើយចាជាមួយនឹងមុខវិជ្ជាគណិតវិទ្យាត្រង់មេរៀនទី12ប្រភេទចាថ្ងៃនេះគឺអ្នកគ្រូនឹងលើកយកចំណុចប្រភេទតជាងឯកតាចាយើងនឹងកែត្រង់
ចាយកកិច្ចការដែលអ្នកគ្រូបានផ្ញើពីថ្ងៃមុនចាយកមកដាក់ក្បែរខ្លួនកូនឲ្យហើយស្រាចាគឺនៅក្នុងកិច្ចការនៅក្នុងទំព័រទី96ចានេះគ្រូសង្ឃឹមថាកូនកូនបានធ្វើហើយទាំងអស់គ្នាណាកូនណាអញ្ចឹងកូនយកកិច្ចការដាក់ក្បែរខ្លួនកូនឲ្យហើយត្រៀមនៅអ្វីដែលកូនត្រូវយកមកកែឬក៏ត្រៀមធាត់ជាមួយអ្នកគ្រូដូចជាកិច្ចការពីកិច្ចការផ្ទះក៏កូនត្រូវយកខ្មៅដៃបន្ទាត់ចូលលប់ចាក់បើសិនជាកូនខុសគឺកូនអាចកែ ចាកិច្ចការព្រៀមព្រៀមជាមួយអ្នកគ្រូនៅពេលដែលអ្នកគ្រូធ្វើកិច្ចការចប់នៅលើក្តារខៀនចានៅក្នុងមេរៀនរបស់យើងនៅពេលនេះគឺចាគឺមានតែពីរលំហាត់ទេចាមានពីរចំណុចទី1គឺមានដូចជាចុចំណុចទី1គឺចុចបំពេញប្រភេទតាមដោយផ្នែកផាត់ពណ៌ក្នុងប្រអប់ចាគឺអ្នកគ្រូមានរូបភាពតែម្ដងចាអញ្ចឹងយើងមើលបំពេញនៅលើរូបភាពតែម្ដងចា ចាំបំពេញជាមួយអ្នកគ្រូអ្នកគ្រូកាត់គុតស្រួលបូសិនអ្នកគ្រូដាក់កន្លែងនេះចាតោះឥឡូវយើងបំពេញជាមួយអ្នកគ្រូចាលំហាត់ទី1របស់យើងចាគឺអ្នកគ្រូលើកយកតែម្ដងគ្រូបិទនៅកន្លែងនេះចា រួចហើយយើងទៀងទាត់ជាមួយគ្នានៅពេលដែលអ្នកគ្រូកែកិច្ចការនេះចប់ចាកូនៗទាំងអស់គ្នាតើតាកិច្ចការដែលកូនបានធ្វើនឹងអ្នកគ្រូបានធ្វើតើខុសគ្នាប៉ុណ្ណាហើយកូនធ្វើយ៉ាងម៉េចយល់យ៉ាងម៉េចជាមួយអ្វីដែលអ្នកគ្រូបានបង្រៀនមេរៀនពីថ្ងៃមុនចាបាត់មុខបាត់ហើយគាត់ចានៅក្នុង លំហាត់ទី1គេឲ្យយើងចោបំពេញប្រភេទតាងដោយផ្នែកផាត់ពណ៌ក្នុងប្រអប់ចានេះគ្រូបានដាក់ប្រអប់ទេដោយសារកណ្ដាស់របស់យើងរៀងចង្អៀតបន្តិចអញ្ចឹងនេះគ្រូនឹងប្រាប់កូនទាំងអស់គ្នានៅពេលដែលយើងពិភាក្សាជាមួយគ្នារួចចានៅក្នុងលំហាត់កលំហាត់កនេះយើងមានដូចជាផ្លែម្រះប៉ុន្តែនេះគ្រូអត់សូវចេះគូម្រះគាត់ចានេះគ្រូមិនសូវចេះគូទេ ចំនួនសិស្សចេះគូអញ្ចឹងតាំងផ្លែម្រះអ្នកគ្រូមើលដូចខែផ្លែម្រះនៅក្នុងផ្លែម្រះនឹងមានចំនួន3 1 2 3ចាគឺប៉ុនប៉ុនគ្នាតែម្ដងកូននៅក្នុងផ្លែម្រះទាំង3នេះគឺអ្នកគ្រូយកមួយចំណែកចាគឺអ្នកគ្រូយកមួយចំណែកអញ្ចឹងមានន័យថាអ្វីដែលអ្នកគ្រូគូហុំក្រហមហ្នឹងគឺមានន័យថាផ្នែកដែលអ្នកគ្រូគ្រូយកចាអញ្ចឹងនៅក្នុង3ផ្លែហ្នឹងគឺអ្នកគ្រូយកមួយ1ផ្លែអញ្ចឹងបើសិនជាយើងតាំងជាប្រភេទ ថាតើយើងគួរសរសេរប៉ុន្មានចាបើយើងតាំងជាប្រភេទតើយើងគួរសរសេរប៉ុន្មានកូនទាំងអស់គ្នាចាបើយើងតាំងជាប្រភេទគឺយើងសរសេរប៉ុន្មានភាគប៉ុន្មានកូនទាំងអស់គ្នាឥឡូវនេះគ្រូសរសេរកន្លែងនេះណាដែលជាប្រអប់មកចាដាក់អញ្ចឹងមកតើប៉ុន្មានភាគប៉ុន្មាននៅក្នុងលំហាត់កនេះចាគឺមានន័យថា 1 1 ភាគចាគឺ1 ភាគ3 1 ភាគ3អ្ហ្មេចបានអ្នកគ្រូទៅតាំងមួយភាគ3កូនទាំងអស់គ្នា ចាគឺ 1 នេះគឺជាផ្នែកដែលយើងយកហើយ 3 នេះគឺតាងឲ្យផ្លែទាំង 3 អញ្ចឹង 1/3 ចាចំណុចកគឺ 1 នេះចាតាងឲ្យភាគយក 1 នេះហើយផ្លែទាំង 3 នេះតាងឲ្យទៅភាគ 3 ដែលយើងបែកចាអញ្ចឹង 1/3 ចា អញ្ចឹងយើងបានរៀបហើយលំហាត់ទី 1 គឺយើងត្រូវបំពេញក្នុងប្រអប់ 1/3 ចាអញ្ចឹងមកលំហាត់ខវិញ ចាដូចជាកូនបាល់ដូចជាគ្រាប់ឃ្លីអញ្ចឹងហើយអ្នកគ្រូតាំងមូលមូលចាដោយសារអ្នកគ្រូមិនសូវជំនាញក្នុងការគូអញ្ចឹងក្នុងយើងឧទាហរណ៍ថាជាបាល់ចាបាល់មាន 7 1 2 3 4 5 6 7ក្នុងបាល់ទាំង7នេះគឺអ្នកគ្រូបានយក 4 1 2 3 4អ្នកគ្រូដាក់ហុំវាផ្សេងចាអញ្ចឹងហុំវាផ្សេងក្នុងចំណោម7បាល់នេះគឺអ្នកគ្រូយក 4 អញ្ចឹងបើសិនជាយើងសរសេរជាប្រភេទវិញថាតើប៉ុន្មានភាគប៉ុន្មាន ចាតើប៉ុន្មានភាគប៉ុន្មានកូនទាំងអស់គ្នាចឹងអ្នកគ្រូគូនៅកន្លែងនេះចាប៉ុន្មានភាគប៉ុន្មានកូនប្រអប់យើងនៅកន្លែងនេះថាតើប៉ុន្មានភាគប៉ុន្មានកូនទាំងអស់គ្នាច
Chà cứ khi nông chân nông miên phạm pi nông tự hóa nó viên miên phạm pi bá hai khi nông phạm pi này cứ dốt buồn chân bây giờ ta sẽ chia phạm pi cứ chà buồn pi phạm phạm pi bây giờ ta sẽ cứ buồn pi phạm phạm pi mình này thật buồn này cứ chia phạm này thì dừng dốt hai phạm pi này cứ chia phạm pi bài chân dừng bàn chùm này khó tì pi hai cứ buồn pi phạm phạm pi chà lời dừng bây chùm này khó mà đo จ้ะในក្នុងចំណោមត្រីកោននេះតើកាត់ទាំងយកទាំងមិនយកឥឡូវយើងរាប់មើលឃើញទាំងអស់ប្រមាណ1 2 3 4 5 6 7 8 5 9ក្នុងចំណោមត្រីកោនទាំង 9 នេះថាតើអ្នកគ្រូយកប៉ុន្មានក្នុងចំណោមត្រីកោនទាំង 9នេះតើអ្នកគ្រូយកប៉ុន្មានចំណែកចឹងយើងមើលទាំងអស់គ្នាផ្នែកដែលអ្នកគ្រូយកគឺអ្នកគ្រូផាត់ផាត់ព្រោះ 9 ចំណោមត្រីកោនទាំង 9 ប្រាំ 4 ប្រាំ 4 ចា៎អញ្ចឹងនៅក្នុងលំហាត់ទី 1 ដែលអ្នកគ្រូឲ្យទាំងអស់គ្នាធ្វើចោះបំពេញប្រភេទដែលតាមដោយផ្នែកផាត់ពណ៌ក្នុងប្រអប់ចា៎ចំណុចកចំណុចខចំណុចកចា៎គឺអ្នកគ្រូបានបំពេញរួចហើយចា៎ទី 1 គឺចំណុចកដែលហាត់ទី 1 ហ្នឹងគឺ 1 ភាគ 3 ខគឺ 4 ភាគ 7 គគឺ 4 ភាគ 5 9ចា៎អញ្ចឹងកូនកូនទាំងអស់គ្នាយកក្រដាស់របស់កូនមកផ្ទៀងផ្ទាត់ចម្លើយទី 1
ចាំគឺចំណុចទី 2 ចាចាអញ្ចឹងអ្នកគ្រូបានបាត់រួចហើយចាយើងមើលទាំងអស់គ្នាតើគេចង់ឲ្យយើងធ្វើអ្វីចូលវងចម្លើយប្រភេទដែលតាមផ្នែកឆ្នោតគឺគេឲ្យយើងគូហុំនេះប្រភេទទាំងក្រោមនេះប្រភេទរបស់យើងគឺក្នុងមួយរូបមាន ថាតាប្រភេទណាជាប្រភេទដែលត្រឹមត្រូវជាមួយនឹងរូបចាអញ្ចឹងមើលយើងមើលគេឲ្យរូបពី 2 ភាគ 2 ភាគ 4 4 ភាក 2 ថាតាចំណុចកតើអាណានេះប្រភេទដែលត្រឹមត្រូវតែត្រូវជាមួយនឹងរូបរបស់យើងចាឥឡូវយើងមើល 2 ភាក 2យើងមើលរូបភាពរបស់យើង 1 2 3 4ក្នុង 4 ចំណែកគឺយើងបែងយកពីអញ្ចឹងបើយើងសរសេរជាប្រភេទតា2 ភាគ 2គឺមិនមែនជាចម្លើយដែលត្រឹមត្រូវទេអញ្ចឹងយើងទុកចោលមួយសិនអញ្ចឹងយើងមើលប្រភេទបន្តគឺ 2 ភាគ 4 ចាឥឡូវមើល 2 ភាគ 4 ត្រង់ចំណោម 1 2 3 4ហើយគេយក 2 ចំណែកបើយើងតាំងជាប្រភេទគឺ 2 ភាគ 4អញ្ចឹងនៅក្នុងចំណុចទី 2របស់យើងដែលគេដាក់ថា 2 ភាគ 4នេះតើយើងគួរទៅហុំយកជាចម្លើយដែលត្រឹមត្រូវឬយ៉ាងម៉េចចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ ចាពីរភាគពីរភាគ4មានន័យថាក្នុងចំណោមចាដូចជារបងផ្ទះដូចជាស្អីទេកូនមើលទៅចាគឺមាន 4 ផ្នែកនេះ 4 ចំណែកនេះអ្នកគ្រូលើកយកមកពីអញ្ចឹងគឺត្រូវជាមួយនឹងប្រភេទពីរភាគ4ដល់ 4 ភាគ2គឺមិនត្រឹមត្រូវទេណាមិនមែនទេគឺពីរភាគ 4 មាន 4 ភាគ 2ទេចាគឺចំណុចទាំង 2សងខាងនេះគឺខុសចាចំណុចដែលត្រឹមត្រូវគឺចំណុចកណ្ដាល គឺ 2 ភាគ 4 ត្រូវជាមួយនឹងរូបភាពខាងលើចាឥឡូវយើងមកចំណុចទី 2
ចាឥឡូវយើងមើលក្នុងចំណោមការ៉េទាំងអស់មានប្រមាណ 1 2 ចាទី 1 គឺមិនត្រឹមត្រូវទេចាទី 2 ចាទី 2 គឺ 4 ភាគ 8 អញ្ចឹងយើងគូហោមផ្នែកទី 2 ដល់ទី 3 គេនិយាយប្រាប់យើងគឺ 8 ភាគ 4 ចានឹងក៏កាន់តែខុសឆ្ងាយណាស់ទៅទៀតចាអញ្ចឹងនៅក្នុងលំហាត់ទី 2 របស់យើងក៏អ្នកគ្រូបានធ្វើហើយដែរចាឥឡូវយើងទៀងទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាចាកូនៗទាំងអស់គ្នាយកក្តាររបស់កូនមកទៀងទាត់ចម្លើយទី 2 ជាមួយអ្នកគ្រូ ចាចំណុចទី 1 ចាទី 2 ក្នុងចំណុចកគឺអ្នកគ្រូគូយក 2 ភាគ 4 ចាគឺយក 2 ភាគ 4 ណាកូនទាំងអស់គ្នាចាចំណុចទី 2 ខរបស់យើងគឺអ្នកគ្រូយក គូចំណាយត្រឹមត្រូវគឺ 4 ភាគ 6 ចាគឺ 4 ភាគ 5 6 ហើយនឹងចំណុចទី 2 គគឺ 4 ភាគ 8 ចា 2 គគឺ 4 ភាគ 8 អញ្ចឹងកូនៗទាំងអស់គ្នាចាផ្ទៀងផ្ទាត់ហើយ បើសិនជាចម្លើយរបស់កូនក្នុងចំណុច ក ខ គ មួយណាដែលខុសចាកូនកែឡើងវិញចាឲ្យទៅជាចម្លើយដែលត្រឹម ត្រាំត្រូវដោយអ្វីដែលអ្នកគ្រូបានគូនៅលើក្តារក្តារខៀនចាអញ្ចឹងលំហាត់របស់យើងនៅក្នុងទំព័រទី 99 មេរៀនរបស់យើងគឺ មេរៀនទី 12 ប្រភេទចំណុចទី 1 ប្រភេទតូចជាងឯកតានៅផ្នែកកំណែកិច្ចការផ្ទះដែលអ្នកគ្រូបានធ្វើពីចំណុចទី 1 ចំណុចទី 2 ក៏អ្នកគ្រូបានដោះស្រាយរួចហើយដែរចាហើយកូនៗទាំងអស់គ្នាក៏បានផ្ទៀងផ្ទាត់ចម្លើយត្រូវជាមួយអ្នកគ្រូដែរហើយដែរអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនៗទាំងអស់គ្នាចានឹងបានយកចំណេះដឹងនេះចាទៅ ចាឥឡូវកិច្ចការផ្ទះរបស់យើងនៅក្នុងមេរៀនគណិតវិទ្យាមេរៀនទី 12 ប្រភេទចាប្រភេទតូចជាងឯកតារបស់យើងរបស់អ្នកគ្រូបានធ្វើនៅពេលនេះគឺចប់តែប៉ុណ្ណេះចាទាំងចំណុចទី 1 ទាំងចំណុចទី 2 ក៏អ្នកគ្រូបានកែហើយដែរចាខ្ញុំតែកូនៗទាំងអស់គ្នានឹងអាចយកចំណេះដឹងរបស់យើងនៅក្នុងថ្នាក់ទី 3 ទី 4 នេះគឺបន្តទៅថ្នាក់ធំៗបន្តទៅទៀតចាអញ្ចឹងសង្ឃឹមថាកូនៗទាំងអស់គ្នាយកចិត្តទុកដាក់ក្នុងការរៀនសូត្រជាមួយអ្នកគ្រូចាអញ្ចឹងអរគុណច្រើនចាជួបគ្នានឹងវីដេអូក្រោយៗទ